លក្ខណៈ Microsmo Cambodia សម្រាប់កម្មវិធី Microsmo នៅក្នុងឆ្នាំនេះគឺច្រើនខ្លាំងមែនតើបងទៅដល់80ប្រទេសខ្ញុំជឿជាក់លក្ខណៈទី1គាត់មានទាំងគុណសម្បត្តិច្រើនទាំងពីរូបរាងខ្ញុំគិតថាលក្ខណៈនឹងអាចធ្វើបានចា៎ហើយខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ក៏ជួយធ្វើការពតជួយធ្វើការ share ជួយធ្វើការ like គ្រប់សកម្មភាពដែលលក្ខណៈនឹងទៅប្រកួតប្រជែងនៅប្រទេសវៀតណាមផងដែរព្រោះដោយសារតែការ share ការ like ការ vote ការជួយ support ទាំងអស់ហ្នឹងឯងដែលធ្វើឲ្យលក្ខណៈគេហៅថាមានកម្លាំងចិត្តទោះបីពេលខ្លះគាត់មានសមត្ថភាពខ្លាំងក៏ដោយប៉ុន្តែបើសិនជាអត់មានកម្លាំងចិត្តពីបងប្អូនប្រជាពលរដ្ឋខ្មែរយើងទេក៏អត់បានធ្វើបានល្អដែរអញ្ចឹងសង្ឃឹមថាបងប្អូនគ្នាជួយ like page Cosmo ទាំងអស់គ្នាក៏ដូចជា page លក្ខណៈផងដែរចាធ្វើយ៉ាងណាគ្រប់សកម្មភាពគ្រប់វិនាទីទាំងអស់មានតែការ like ការ vote ការ share ហ្នឹងឯងដែលជាកម្លាំងចិត្តទៅដល់លក្ខណៈចាមានកម្មវិធីប្រកួតនីមួយៗគឺមានចាប់ពីថ្ងៃទី12ហ្នឹងរហូតដល់ថ្ងៃទី5គឺ final អញ្ចឹងសម្រាប់ថ្ងៃ final គឺថ្ងៃទី5ខែ10សម្រាប់ថ្ងៃ2គឺថ្ងៃប្រកួតវគ្គបឋមអញ្ចឹងបងប្អូនទាំងអស់គ្នាដែលចង់ទៅទស្សនាអីគឺអាចទៅកាន់ហូជីមិញបានទាំងអស់គ្នាគឺការប្រកួតគឺនៅនឹងអញ្ចឹងណាអ្នកទាំងអស់គ្នាថ្ងៃនេះវិញពេលធ្វើដំណើរតាមផ្លូវនិយាយមួយលក្ខណៈកូនខ្លួនឯងរំភើបអត់លក្ខណៈថាអត់អីទេខ្ញុំម៉ាមីតែសម្រាប់ម៉ាមីវិញគឺរំភើបជំនួសលក្ខណៈខ្លាំងមែនតើពីព្រោះដោយសារតែឆ្នាំដំបូងនៃកម្មវិធីដែលយើងបានទិញសិតយកមកប្រកួតហើយក៏ដូចជាបញ្ជូនលក្ខណៈដែលគាត់ជា Miss Cosmo ទៅប្រទេសវៀតណាមតែម្ដងចា៎សម្រាប់ខ្ញុំអ្វីដែលសំខាន់គឺខ្ញុំនឹងពន់នាំយកស្នាមញញឹមទឹកចិត្តល្អរបស់ប្រជាជនកម្ពុជាទៅកាន់ឆាកអន្តរជាតិដោយអ្នកទាំងអស់គ្នាបានដឹងហើយថាប្រទេសកម្ពុជាគឺជាប្រទេសដែលតូចក៏ពិតមែនប៉ុន្តែគឺមានបេះដូងធំទូលាយខ្លាំងមែនតើដោយការជំនន់ដែលយើងមានជំងឺកូវីដអីអញ្ចឹងបងខ្ញុំអត់ចង់ឲ្យប្រវត្តិសាស្ត្រគឺច្រំដែរបែបហ្នឹងឯងនៅពេលដែលប្រវត្តិសាស្ត្របែបហ្នឹងគឺធ្វើឲ្យរបស់កញ្ញាគាត់មានអារម្មណ៍ថាគាត់បាក់ទឹកចិត្តគាត់ខំទៅប្រកួតប្រជែងចំណាយពេលវេលាចំណាយថវិកាផ្ទាល់ខ្លួនចាចំណាយកម្លាំងចំណាយញើសឈាមចាគ្រប់បែបយ៉ាងដើម្បីតែមុខមាត់ប្រទេសកម្ពុជាហើយដល់ពេលបងប្អូនប្រជាជនកម្ពុជាឈាមជាប់តែមួយបែបហាគាត់ចឹងគាត់មានអារម្មណ៍ថាគាត់បាក់ទឹកចិត្តចឹងខ្ញុំសង្ឃឹមថាពួកម៉ែបងប្អូនគ្នាចាលើកទឹកចិត្តលក្ខណៈទាំងអស់គ្នាសម្រាប់ម៉ាមីមានតាជូនកូនស្រីចាទទួលបានជោគជ័យហើយកំភៃបាទទស្សនិកជនជាទីគោរពមួយនេះគឺជាសកម្មភាពខ្លះខ្លះនៅក្នុងពលានយន្តហោះអន្តរជាតិក្នុងពេញបោះយើងឃើញថាមាន fan fan ជាច្រើនជូនកញ្ញាអិនលក្ខណៈដែលគេស្គាល់ថាគឺជា Miss Cosmo Cambodia ឆ្នាំ2024របស់យើងទៅប្រកួតនៅលើឆាកអន្តរជាតិនៅក្នុងប្រទេសវៀតណាមបាទហើយមួយនេះគ្រាន់តែជាកិច្ចសម្ភារខ្លះខ្លះតែប៉ុណ្ណោះរបស់កញ្ញាអិនលក្ខណៈនិងអ្នកជួនដំណើររបស់យើងចង់ដឹងថាតើនៅវគ្គបន្ទាប់អ្នកទាំងអស់គ្នានឹងផ្ដល់កិច្ចសម្ភារដោយស៊ីជំរឿអ្វីខ្លះបន្ថែមទៅលើទៀតជូនទៅដល់កម្មវិធីរបស់យើងបាទកុំឲ្យខាតពេលយូររីករាយទស្សនាជាមួយនឹងកម្មវិធីរបស់យើងជាបន្តទៀងតារាព័ត៌មានស៊ីជំរឿនិងច្បាស់លាស់អូសម្រាប់ថ្ងៃនេះវិញពេលធ្វើដំណើរតាមផ្លូវនិយាយមួយលក្ខណៈកូនខ្លួនឯងរំភើបអត់លក្ខណៈថាអត់អីទេខ្ញុំម៉ាមីតែសម្រាប់ម៉ាមីវិញគឺរំភើបជំនួសលក្ខណៈខ្លាំងមែនតើពីព្រោះដោយសារតែឆ្នាំដំបូងនៃកម្មវិធីដែលយើងបានទិញសិតយកមកប្រកួតហើយក៏ដូចជាបញ្ជូនលក្ខណៈដែលគាត់ជា Miss Cosmo ទៅប្រទេសវៀតណាមតែម្ដងចា៎សម្រាប់ខ្ញុំមានអារម្មណ៍រំភើបខ្លាំងមែនតើវាគឺជាលើកទី2ហើយដែលខ្ញុំទៅប្រកួតនៅលើឆាកអន្តរជាតិអញ្ចឹងខ្ញុំត្រឡប់មកវិញនៅក្នុងសាលនេះគឺខ្ញុំនឹងនាំយកអ្វីដែលល្អល្អបំផុតពីប្រទេសកម្ពុជាផងខ្ញុំទៅកាន់ឆាកអន្តរជាតិក៏ដូចជាខ្ញុំបានរៀបចំគឺត្រៀមខ្លួនរួចរាល់អស់ហើយសម្រាប់ឆាក Miss Cosmo មុនខ្ញុំជឿរើសតំណាងប្រទេសកម្ពុជាចាទៅលើឆាកអន្តរជាតិគឺខ្ញុំតែងតែមើលចំណុចពិសេសចាផលប្រវត្តិកញ្ញាគ្រប់រូបថាគាត់មានចំណុចពិសេសចំណុចខ្លាំងអ្វីខ្លះដែលគាត់អាចឈានជើងទៅប្រកួតប្រជែងជាមួយនឹងចេះគេហៅថា
ជុំវិញប្រទេសជុំវិញពិភពលោករបស់កញ្ញាជុំវិញពិភពលោកផងដែរហើយលក្ខណៈគឺខ្ញុំជឿជាក់ថាគាត់នឹងអាចធ្វើបានគាត់នឹងអាចនាំគេហៅថាភាពជោគជ័យទៅដល់បងប្អូនប្រជាពលរដ្ឋកម្ពុជាផងយើងផងដែរចា៎អ្វីដែលកម្មវិធី Cosmo គឺគាត់ត្រូវការគឺខ្ញុំត្រូវតែមានទាំងអស់ថ្ងៃនេះគឺឃើញថា fan fan ជាច្រើនដែលគាត់មកគ្រប់គ្រងលក្ខណៈទៅដល់មកដល់ពលរដ្ឋហោះកម្ពុជាយើងផងដែរចា៎នៅក្នុងហ្នឹងសំលៀកបំពាក់បងគឺ100ឈុតជាងអញ្ចឹងចា៎អញ្ចឹងខ្ញុំត្រៀមខ្លួនថាទៅគឺខ្ញុំនឹងធ្វើឲ្យបានគ្រប់វាឲ្យល្អបំផុតចាចាសម្រាប់ឈុតតំណាងជាតិគឺតាមបាត់លក្ខណៈមានរួចជាស្នាដៃចាបងប្អូនទាំងគ្នាប្រកបបានឃើញហើយពេលដែលគាត់ប្រកួតប្រជែងជាមួយនឹងកម្មវិធីមុនគឺគាត់មានឈុតមួយគឺអាចនិយាយថាឈុតនឹងគឺពិសេសខ្លាំងមែនតែនចាអញ្ចឹងបងប្អូនទាំងគ្នាអាចតាមចាំតាមដានមើលទាំងអស់គ្នាថាតើលក្ខណៈនឹងក្រុមឈុតអ្វីនៅកម្មវិធីលើឆាក Cosmo តតែម្ដងចាគាត់ត្រៀមច្រើនមែនតែនសម្រាប់កម្មវិធីប្រកួតមួយនេះយើងធ្វើតែអ្នកគ្រប់គ្រងយើងផងផៃប៉ុណ្ណឹងសម្រាប់គាត់គឺជាបេក្ខភាពតំណាងឲ្យស្រុកខ្មែរទៀតគឺគាត់ខំប្រឹងមែនតើជាពិសេសគាត់នឹងកាន់ទង់ជាតិខ្មែរយើងយកទៅប្រកួតនៅស្រុកគេអញ្ចឹងឲ្យសង្ឃឹមតបងប្អូនប្រជាជនខ្មែរយើងទោះបីជាបេក្ខភាពដែលទៅតំណាងនោះមិនមែនគឺជា idol របស់យើងនៅពេលពួកគាត់ប្រកួតវាតែងតែមាន fan រៀងខ្លួនហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាយើងនឹងគេហៅថា support នៅទង់ជាតិរបស់ខ្មែរយើងនៅលើឆាកអន្តរជាតិសម្រាប់ខ្ញុំអ្វីដែលខ្ញុំត្រូវធៀបសម្រាប់ទៅកាន់ឆាកអន្តរជាតិនេះពេលខាងមុខនេះគឺខ្ញុំត្រូវត្រៀមទាំងកម្លាំងកាយកម្លាំងចិត្តសម្រាប់ការទៅប្រយុទ្ធនៅលើឆាកមួយនេះគាត់ថាអឺសម្រាប់ខ្ញុំគឺខ្ញុំដឹងថាខ្ញុំនៅខ្វះខាតភាសាអង់គ្លេសច្រើនប៉ុន្តែខ្ញុំបានព្យាយាមរួចរាល់អស់ហើយបងចា៎ដូចបងប្អូនគ្នាបានដឹងហើយថាលក្ខណៈសិស្សជាអង់គ្លេសហើយក៏មានបងប្អូនហ្វេនហ្វេនមួយចំនួនក៏គាត់ដឹងហើយហើយអ្នកខ្លះទៀតក៏គាត់បានដឹងថាលក្ខណៈគាត់ភាសាអង់គ្លេសគឺគាត់នៅរៀនខ្វះខាតប៉ុន្តែសង្ឃឹមថាបងប្អូនហ្វេនហ្វេនមួយចំនួននៅពេលដែលគាត់ទៅប្រកួតប្រជែងនៅលើឆាកអន្តរជាតិទូបីគាត់ព្យាយាមមួយរយៈហ្នឹងគឺអាចនិយាយថាខ្ញុំនឹងគាត់តែតភាសានេះថាកូនទៅរៀនអង់គ្លេសណាហើយគាត់រៀនទាំងថ្ងៃទាំងយប់ចាទោះបីរយៈពេលខ្លីសម្រាប់គាត់ក៏ដោយគាត់នៅតែព្យាយាមអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នាកុំវាយប្រហារនៅពេលដែលគាត់កំពុងតែប្រកួតប្រជែងនៅលើឆាកចាលើកទឹកចិត្តទៅទោះបីគាត់និយាយភាសាអង់គ្លេសបានកម្រិតណាចាសង្ឃឹមថាបងប្អូនទាំងអស់គ្នាមានតែការសរសើរមានតែការលើកទឹកចិត្តគាត់ចាព្រោះដោយសារតែគាត់មិនព្រោះដោយសារតែវិស័យរបស់កញ្ញាមិនមែនថាអត់ត្រូវតែចេះអង់គ្លេស 100% ទៅអាចយើងទៅប្រកួតរបស់កញ្ញាចាព្រោះដោយសារកម្មវិធី Microsmo គឺគេបានឡោតប្រាប់ខាងក្រុមហ៊ុនដែរថាអូខេគាត់ពេញចិត្តលក្ខណៈចាទោះបីលក្ខណៈអត់ចេះអង់គ្លេសប៉ុន្តែនៅក្នុងវគ្គបើសិនជាលក្ខណៈចូលទៅក្នុង Top 10គឺយើងមានអ្នកបកប្រែជាភាសាអង់គ្លេសជូនគាត់ចាអញ្ចឹងខ្ញុំដឹងថាលក្ខណៈគាត់នឹងអាចធ្វើបានចាអញ្ចឹងហ្នឹងហើយដែលជាចំណុចមួយដែលខ្ញុំចង់ឲ្យបងប្អូនគ្នាកុំឲ្យលក្ខណៈមើលពេលដែរពួកឯងសាកតែខ្ញុំមានប្រវត្តិខាងសេណូគាត់ទៅប្រកួតប្រជែងកម្មវិធី Miss Grand ចាឃើញមានបងប្អូនប្រជាពលរដ្ឋខ្មែរបែបហាគាត់ខ្លាំងមែនតើចំពោះភាសាអញ្ចឹងខ្ញុំអត់ចង់ឲ្យប្រវត្តិសាស្ត្រគឺច្រំដែរបែបហ្នឹងឯងនៅពេលដែលប្រវត្តិសាស្ត្របែបហ្នឹងគឺធ្វើឲ្យរបស់កញ្ញាគាត់មានអារម្មណ៍ថាគាត់បាក់ទឹកចិត្តគាត់ខំទៅប្រកួតប្រជែងចំណាយពេលវេលាចំណាយថវិកាផ្ទាល់ខ្លួនចាចំណាយកម្លាំងកញ្ញាចេះថាចំណាយញើសឈាមចាគ្រប់បែបយ៉ាងដើម្បីតែមុខមាត់ប្រទេសកម្ពុជាហើយដល់ពេលបងប្អូនប្រជាជនកម្ពុជាឈាមជាប់តែមួយបែបហាគាត់អញ្ចឹងគាត់មានអារម្មណ៍ថាគាត់បាក់ទឹកចិត្តចឹងខ្ញុំសង្ឃឹមថាពួកម៉ែបងប្អូនគ្នាចាលើកទឹកចិត្តលក្ខណៈទាំងអស់គ្នាចាលក្ខណៈនឹងព្យាយាមអស់ពីសមត្ថភាពជូនទៅកាន់បងប្អូនប្រជាពលរដ្ឋខ្មែរចាខ្ញុំអរគុណទៅកាន់ fan នៅវៀតណាមអរគុណសម្រាប់ការគាំទ្រនិង support ខ្ញុំខ្លាំងមែនតើនិយាយទៅគឺខ្ញុំមានតែលើកម្រាមដៃ10គឺអរគុណទៅដល់អ្នកទាំងអស់គ្នាខ្លាំងមែនតើនសម្រាប់ការស្រឡាញ់និងគាំទ្រខ្ញុំសម្រាប់ការជួយ share ខ្ញុំឃើញពីទំហំចិត្តអ្នកទាំងអស់គ្នានិយាយទៅគឺខ្ញុំទៅប្រកួតនឹង
បើសិនជាអត់មានអ្នកទាំងអស់គ្នាទេក៏ខ្ញុំអត់អាចឈរនៅលើវេទិកាមួយនឹងបានដូចគ្នាតើតមានអ្នកទាំងអស់គ្នាដើរទៅជាមួយខ្ញុំទើបខ្ញុំមានកម្លាំងចិត្តក្នុងការបន្តទៅមុខទៀតចាតាមប៉ាត់មានបងប្អូនមួយចំនួនគឺគាត់សួរខ្ញុំហីគាត់ថាហេតុព្រោះដោយសាររដងខ្ញុំសុភាថាកម្មវិធី Miko Small គឺនេះខ្ញុំនឹងឲ្យសិតបេក្ខភាពនៅក្នុងចំណោម Top 10ដែលគាត់នឹងជះរើសម្នាក់យកទៅប្រកួតនៅឆាក Miko Small ប៉ុន្តែដោយឡែកគឺនាងខ្ញុំជះជាមួយនឹងកញ្ញាអិនលក្ខណាចាគេឆ្ងល់ច្រើនមែនតើចាតាមពិតគឺដោយសារតែមានមូលហេតុខ្លះដែលអាចតាក់ទងនឹងជាមួយនឹងរបស់កញ្ញាគឺគាត់អត់ទាន់គ្រប់គ្រាន់ដែលអាចទៅប្រកួតចានិយាយទៅគឺអត់ទាន់ពេញលេញចាចំពោះទាំងសុខភាពចាទាំងសកម្មភាពផ្សេងផ្សេងអញ្ចឹងទៅគឺនាងខ្ញុំត្រូវតែជឿរើសជាមួយនឹងអ្នកដែលគាត់ស័ក្តិសមជាមួយនឹងកម្មវិធីហ្នឹងហើយក៏មានបងប្អូនแฟนសំណងពោជាច្រើនហើយក៏ដូចជាខាងកូស្មូដូចគ្នាគាត់ពេលដែលយើងដាក់រូបថតទៅក៏គាត់ពេញចិត្តជាមួយនឹងកញ្ញាអិនលក្ខណាដែរអញ្ចឹងទៅនាងខ្ញុំអូខេសម្រាប់ចិត្តថានេះខ្ញុំនឹងជឿរើសកញ្ញាអិនលក្ខណាគឺតំណាងប្រទេសកម្ពុជាទៅប្រកួតលើឆាកអន្តរជាតិកូស្មូផងដែរចា៎មានការទៅប្រកួតរបស់ខ្ញុំគឺខ្ញុំមានបានត្រៀមទាំងខ្លួនអីគឺពួកខ្ញុំត្រៀមខ្លួនរួចរាល់អស់ហើយហើយសម្រាប់ការវឹកហាត់ការដើរការសុំក្រោនការសុំឈុតហែលទឹកអីគឺរួចរាល់ហើយទាំងអស់បងចាសង្ឃឹមថាបើសិនជាល្អឆ្នាំក្រោយនេះខ្ញុំនឹងធ្វើកម្មវិធីប្រកួតប្រជែងពួកដោយសារតកម្មវិធីកូស្មូក៏ជាកម្មវិធីធំដែលនេះខ្ញុំតាមដានមើលថាកម្មវិធីនេះពិតជាអស្ចារ្យបើសិនជាឆ្នាំនេះលក្ខណៈអាចយកថប់ចានំជូនទៅដល់បងប្អូនប្រជាជនកម្ពុជាខ្ញុំគិតថាកម្មវិធីមួយនឹងផ្ទុះនៅប្រទេសកម្ពុជាចាសម្រាប់ខ្ញុំអ្វីដែលសំខាន់គឺខ្ញុំនឹងពំនាំយកស្នាមញញឹមទឹកចិត្តល្អរបស់ប្រជាជនកម្ពុជាទៅកាន់ឆាកអន្តរជាតិដោយអ្នកទាំងអស់គ្នាបានដឹងហើយថាប្រទេសកម្ពុជាគឺជាប្រទេសដែលតូចក៏ពិតមែនប៉ុន្តែគឺមានបេះដូងធំទូលាយខ្លាំងមែនតើដោយការជំនន់ដែលយើងមានជំងឺកូវីដអីអញ្ចឹងបងអញ្ចឹងប្រទេសយើងគឺជាប្រទេសមួយដែលមានទឹកចិត្តល្អអញ្ចឹងខ្ញុំនឹងបង្ហាញទៅកាន់គេនៅអ្វីដែលប្រជាជនយើងគឺមានទឹកចិត្តល្អហើយក៏ដូចជាខ្ញុំបង្ហាញនៅវប្បធម៌អរិយធម៌នៅក្នុងប្រទេសកម្ពុជាយើងទៅកាន់ឆាកអន្តរជាតិដូចគ្នាបងដោយសារតែយើងមានកម្មវិធី Miss Grand International នៅប្រទេសកម្ពុជាចាគឺយើង start ទទួលបេក្ខភាពថ្ងៃទី3ចារហូតដល់ថ្ងៃទី15អញ្ចឹងហើយកម្មវិធី Cosmo គឺ final ថ្ងៃទី5អញ្ចឹងខ្ញុំកំពុងតែរៀបចំជាមួយនឹង program ធ្វើយ៉ាងណាតាមប៉ັດបើសម្រាប់ខ្ញុំវិញគឺចិត្តខ្ញុំគឺខ្ញុំព្រោះឆ្នាំដំបូងហើយខ្ញុំបញ្ជូនលក្ខណៈទៅអញ្ចឹងគឺខ្ញុំត្រូវតែទៅតែខ្ញុំអត់ហ៊ានសន្យាថា 100% ដែលខ្ញុំអាចចាតែមើលលក្ខណៈទៅដល់ចាថ្ងៃប្រកួត final ប៉ុន្តែខ្ញុំបានទៅចាញ៉ាំបាយចាជាមួយនឹង ND ថាតាំងចិត្តផងខ្ញុំគឺខ្ញុំនឹងខិតខំឲ្យអស់ពីសមត្ថភាពក្នុងការយកខប់មកកាន់កម្ពុជាវិញដូចគ្នាបងណានិយាយទៅបបកញ្ញាខ្ញុំគ្រប់រូបចាគឺគាត់មានសិទ្ធិនៅក្នុងការទទួលថតជាមួយនឹងផលិតផលក៏ដូចជា BA គ្រប់ផលិតផលទាំងអស់មិនមែនតែលក្ខណៈទេសំបីតបបកញ្ញាផ្សេងៗគាត់ចង់មានខាងក្រុមហ៊ុនចាដូចខ្ញុំបាននិយាយប្រាប់បងប្អូនទាំងអស់គ្នាថាគ្រប់បណ្ដាក្រុមហ៊ុនចាទូទាំងប្រទេសកម្ពុជាបើសិនជាបងប្អូនទាំងអស់គ្នាត្រូវការបេក្ខភាពក៏ដូចជាបបកញ្ញាយើងរូបណាដែលគាត់ចង់ខ្លាយទៅជាអ្នកប្រម៉ូទផ្ទាល់ក៏បានឬក៏ចង់ហៅទៅថតប្រម៉ូទបែបលក្ខណៈជាមួយថ្ងៃឬក៏ពីរថ្ងៃក៏បានដែរគឺខ្ញុំបើកសិទ្ធចាបើកសិទ្ធឲ្យកញ្ញាគ្រប់របស់កញ្ញាជាពិសេសក៏លក្ខណៈគឺនេះខ្ញុំដឹងថាគាត់នឹងខ្លាចទៅជា BA ផលិតផល Kalalili ចានេះខ្ញុំសប្បាយចិត្តខ្លាំងមែនតើព្រោះដោយសារអីពួកគាត់លក្ខណៈទទួលតំណែងមួយពួកគាត់ល្បីអញ្ចឹងបើសិនជាគាត់មានការងារធ្វើច្រើនក៏នាងខ្ញុំកាន់តែសប្បាយចិត្តដែរចា Miko Small ចាហើយនឹងម្ចាស់កម្មវិធីគេផ្ទាល់តែម្ដងហើយថ្ងៃទី2គឺនាងខ្ញុំបានទៅថ្ងៃវគ្គពីលឹមចាវគ្គបឋម
តែ final គឺនេះខ្ញុំអត់ទាន់ 100% ទេចាសម្រាប់ខ្ញុំធ្លាប់បាក់ទឹកចិត្តជាច្រើនដងហើយដោយបងប្អូនទាំងអស់គ្នាដឹងអញ្ចឹងខ្ញុំធ្លាប់ប្រកួតច្រើនកម្មវិធីខ្លាំងមែនទែនប៉ុន្តែខ្ញុំក៏បានប្រាប់ខ្លួនឯងខ្ញុំធ្លាប់បាក់ទឹកចិត្តប៉ុន្មានប៉ុន្តែខ្ញុំប្រាប់ខ្លួនឯងមកវិញថាបើខ្ញុំអត់ទាន់ជោគជ័យទេខ្ញុំនឹងអត់ឈប់ជាដាច់ខាតហើយអ្វីដែលសំខាន់មួយទៀតនោះគឺខ្ញុំតែងតែប្រាប់ខ្លួនឯងថាទោះបីយ៉ាងណាយើងអត់ជោគជ័យក៏ប៉ុន្មានប៉ុន្តែថ្ងៃក្រោយក៏យើងអាចជោគជ័យអញ្ចឹងខ្ញុំត្រូវតែមានសង្ឃឹមសម្រាប់ខ្លួនឯងជានិច្ចសម្រាប់ខ្ញុំគឺពណ៌សម្បល់គឺគេធ្លាប់និយាយមកខ្ញុំច្រើនខ្លាំងមែនតែឥឡូវខ្ញុំគិតថាប្រជាជនជាច្រើនគឺគាត់ស្រឡាញ់ពណ៌សម្បល់គ្រប់ពណ៌សម្បល់ថាពណ៌សឬក៏ខ្មៅដូចខ្ញុំឬក៏អីអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំស្រឡាញ់អ្វីដែលខ្ញុំមានអញ្ចឹងខ្ញុំអត់ចង់កែប្រែខ្លួនឯងទៅតាមអ្វីដែលចំណងចំណោចិត្តផងអ្នកដតីឯងខ្ញុំត្រូវតាស្រឡាញ់ពណ៌សម្បល់ខ្លួនឯងទៅតាមអ្វីដែលខ្លួនឯងមានខ្ញុំគិតថាពណ៌ផងខ្ញុំគឺស្អាតខ្លាំងសម្រាប់ខ្ញុំទៀងតារាព័ត៌មានស៊ីជម្រៅនិងច្បាស់លាស់